្លែងនៅក្នុងឱកាសអញ្ជើញជាអធិបតីភាពក្នុងពិធីសំណេះសំណាលនិងពិសាភោជនាហាររៀបចំឡើងដោយសមាគមអង្គញាកម្ពុជានិងសមាគមអ្នកអភិវឌ្ឍលំនៅឋានកម្ពុជានារសៀលថ្ងៃទី2ខែសីហាឆ្នាំ2024សម្ដេចអធិបតីនាយករដ្ឋមន្ត្រីកម្ពុជាបានអះអាងនិងបន្តតាមដានប្រសិទ្ធភាពការដាក់ឲ្យអនុវត្តប្រព័ន្ធស្នើសុំវីសាតាមអនឡាញដើម្បីធានាបានដំណើរការដោយរលូនគ្មានការរាំងស្ទះភេសជ្ជៈកីឡា V-Active បំពេញជាតិទឹកបានល្អនិងលឿនជាងទឹកធម្មតាដើម្បីជំរុញលំហូរអ្នកដំណើរតាមអាកាសយានដ្ឋានសម្ដេចធិបតីបានគូសបញ្ជាក់ថាសម្ដេចបានដាក់ចេញឲ្យអនុវត្តប្រព័ន្ធ E-Arrival និង E-Visa ដើម្បីធានាបានដោយរលូនរបស់អ្នកដំណើរឆ្លងកាត់ព្រលានយន្តហោះទាំង3នៅកម្ពុជាលំហូរការចេញចូលប្រទេសនីមួយៗតាមច្រកអន្តោប្រវេសន៍ទាំងផ្លូវគោកផ្លូវអាកាសប្រទេសភាគច្រើនបច្ចុប្បន្ននេះគេលែងប្រើក្រដាសទៀតហើយគឺតាមអនឡាញទាំងអស់ហើយកម្ពុជាក៏ត្រូវដើរតាមនេះដែរសម្ដេចបានអះអាងមកដល់ម៉ោងនេះសម្ដេចធិបតីកៅសរសើរដល់ក្រសួងមហាផ្ទៃអគ្គនាយកដ្ឋានអន្តោប្រវេសន៍គយនិងសុខាភិបាលដែលពាក់ព័ន្ធច្រកចេញចូលនៅតាមប្រលានយន្តហោះក្រសួងការបរទេសនិងសហប្រតិបត្តិការអន្តរជាតិដែលបានអនុវត្តការដាក់ពាក្យស្នើសុំវីសាតាមអនឡាញនិងការបង់លុយតាមអនឡាញសម្ដេចបានរំលឹកថាកន្លងទៅការអនុវត្តការស្នើសុំវីសាមាន2វិធីទី1គឺស្នើសុំតាមស្ថានទូតតាមអគ្គកុងស៊ុលដែលពីមុនត្រូវបំពេញបែបបទឥឡូវធ្វើតាមអនឡាញនិងបង់លុយតាមអនឡាញទី2គឺ Visa on Arrival ដែលត្រូវស្នើសុំពេលចុះនៅព្រលានយន្តហោះដែលត្រូវបំពេញនឹងតម្រង់ជួរបង់លុយហើយការដែលបំពេញបែបបាត់មាន3ទម្រង់មានអន្តោប្រវេសន៍គយនិងសុខាភិបាលឥឡូវយើងបានឯកភាពនឹងរៀបចំចេញជាប្រព័ន្ធអេឡិចត្រូនិកទាំងអស់ដើម្បីសម្រួលដល់អ្នកដំណើរមិនបាច់បំពេញបែបបាត់លើក្រដាសហើយអាចបង់លុយតាមអនឡាញថែមទៀតបើតាមប្រមុខរដ្ឋាភិបាលដំណើរការនេះនឹងចាប់ផ្ដើមអនុវត្តចាប់ពីថ្ងៃទី1ខែកញ្ញាទៅហើយសម្ដេចក៏នឹងបន្តតាមដានប្រសិទ្ធភាពនៃការអនុវត្តផងដែរសម្ដេចក៏លើកសរសើរការបង្កើតប្រូក្រាមនេះឡើងដែលរៀបចំឡើងដោយគុណខ្មែរដែលជាមោទនភាពថែមទៀតការសម្រួលបដិសន្តារកិច្ចសំខាន់ណាស់ជាឥទ្ធិពលដល់កម្ពុជាកន្លងទៅការផ្សព្វផ្សាយដែលពេលខ្លះប៉ះពាល់កម្ពុជាកន្លែងខ្លះពាក់ព័ន្ធទៅបដិសន្តារកិច្ចសម្ដេចសង្ឃឹមអ្វីដែលបានធ្វើនេះរួមជាមួយនឹងការខិតខំប្រឹងប្រែងរបស់មន្ត្រីតាមប្រលានក៏ដូចជាគ្រប់វិស័យនិងអនុវត្តបានល្អដើម្បីសម្រួលដល់ភ្ញៀវទេសចរចេញចូលតាំងពីភ្ញៀវចេញដល់ភ្ញៀវចូលមានភាពល្អប្រសើរ។